ូនណាណាខ្ញុំមកលេងជាមួយនឹងអូនអូននៅប្រទេសខ្មុំនេះមកពុកម៉ែបងប្អូនមើលមុខខ្ញុំមកហើយហានេះមុខខ្ញុំប៉ណ្ណេះជំរាបសួរបងបងថ្ងៃនេះខ្ញុំមកមើលអូនអូននៅប្រទេសខ្មុំមកនេះមើលមុខខ្ញុំមកហើយដល់ពេលដែលខ្ញុំចូលទៅហើយខ្ញុំយកកំរប់ការត្អូននាងហើយតើខ្ញុំចេញមកវិញតើមុខតើមុខខ្ញុំដូចទៅជាយ៉ាងណាបាទអូនេះបាទមកលេងអូនអូននៅអ៊ីតខ្មុំអ่ะអូនេះអូនអូនអូនអត់ដល់អូនអូនកំកាយពេកណាអូនកំមីខ្លាញ់មុខបងហើយបងក៏មិនស្រឡាញ់គូតអូនឯងដែរព្រោះគូតអូនឯងមានពឹសខ្លាំងណាស់អូអូនឯងក៏ស្រឡាញ់មុខបងអូនបងខំណាស់គេបងនឹងបំពាក់កំរងផ្កាយអូនតើអូនឯងក៏លេងមុខបងបងខំយកកំរងផ្កាមកអុយអីចាជ្រុះទៀតវិញអូពាក់អូនេះនេះពាក់បានមួយហើយនឹងបងពាក់អុយមួយទៀតតើអូនឯងកុំថើបមុខបងទៅចិត្តបងថប់យំមកអូនអូនេះអូជួយខ្ញុំបងខ្ញុំតិចខ្ញុំមិនខ້ອຍបុកបុកខ្ញុំតិចខ្ញុំឲ្យមកជួយខ្ញុំតិចបុកអូខ្ញុំយកផ្កាទៅពាក់ឲ្យវាមិនណាវាមិនមកថើបខ្ញុំអូខំមុខបាត់ហើយបងអើយមកជួយខ្ញុំផងបុកនេះវៃខ្ញុំនេះយ៉ាប់មែនវៃចង្រៃដកបងអើយអើខំយកតាមអស់ឲ្យវាពេលវាមកពេលពេលវាតបនឹងចង់គុនវិញមកតិចមុខឯងឈឺណាស់អូឈឺចង់បាត់កាច់អីអូអត់តើនេះហៅបងហ្នឹងបងអើយបុកបុកមកជួយខ្ញុំផងអូយបុកហ៊ឺបុកទៅណាយថាទៅញៀងញៀងបុកគេបោកមែនខំយកតាមអស់ឲ្យហើយពេលនេះគូអាងគូមានពឹសមកតិចមុខពីទៅពីអូថ្ងៃក្រោយឈប់ជប់ការមកអោយឯងណាស្នេហាបោកប្រុសស្នេហាបោកប្រៅចាំតាមងងហៅពុកសិនអូនមកយកមីនាងនាងឲ្យបានបុកអើយបុកបុកបុកឯងនៅឯណាបុកបុកអើយបុកបុកបុកឯងនៅឯណាមកជួយខ្ញុំផងមកយកនាងនាងណាបុកបុកអើយបុកបុកមកជួយយកអីខូនអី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 ចាំពុកចាំពុកយោអីមកមិនខ្លាចយ៉ាតោះអូនអូនអញរោរោក្លែពួនមិនតិចណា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 អូនេះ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 តិចបើខ្ញុំថើប្រាវូខ្ញុំថើប្រាវូអូអូថោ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 ពុកយោវាពុកយោវាយោវាដល់ចាំមើអូម្ដងមើអូម្ដងខ្លាចតែថប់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 មុខអូទៀតទេហូយលោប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 ថ្នមស្នេហ៍អានេះគេថាថ្នមស្នេហ៍ស្នេហ៍ថ្នមថ្នមស្នេហ៍ស្នេហ៍ហាថ្មីថ្មងបើយើងមិនថ្នមទេមិនបានទេយើងគួរតែថ្នមថ
្នមស្នេហ៍ថ្នមស្នេហ៍ថ្នមថ្នមស្នេហ៍ស្នេហាថ្នមស្នេហ៍ស្នេហាថ្មីថ្មីបាត់ទៅវើយអាក្លាយទៅវើយអាអូយក្លាយដល់ថ្នមស្នេហ៍ថ្នមស្នេហ៍អាកូនប្រុសវាចូលយ៉ាងម៉េចវាយកផ្កាមកយ៉ាងម៉េចមកអុយបាទខ្ញុំថើបវាអញ្ចឹងអូយមើលមើលវាលេខក្បាលអេងទៀតហើយវាលេខក្បាលអេងទៀតហើយនេះអូយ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 អូវាថើបក្បាលអេងបាត់ហើយអូយអូយអូយខ្ញុំដកស្កោឲ្យខ្ញុំដកស្កោឲ្យតោឲ្យអាយ៉ាយ៉ាយ៉ាខ្ញុំដកស្កោវាដកស្កោឲ្យបាត់ហើយបើនិយាយអូយខ្ញុំថ្ងៃនេះជាថ្ងៃអត់សារហើយខ្ញុំដកស្កោអុយខ្ញុំហើយខ្ញុំដកស្កោទៅទៀតខ្ញុំខ្វាច់ព្រេចអុយក៏មិនដឹងដែរអូយខ្ញុំដកស្កោអុយបាត់ហើយថ្ងៃនេះយូរថ្ងៃអនសាហើយខ្ញុំវាដកស្កោអុយខ្ញុំហើយខ្ញុំដកស្កោហើយលេលេមកដកអាដកស្កោវាកែរ៉ាបត់យយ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 អូយសង្ស័យណាសង្ស័យណាសង្ស័យខ្មុំនេះសង្ស័យតែខ្មុំមិនម៉ាយក៏មិនដឹងបានកាច់ម្លេះអូមែនទេខ្មុំនេះគេមានគូសង្សាររួចហើយអូយថ្នមថ្នមស្នេហ៍បងថ្នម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 បើយើងមិនថ្នមមិនបានទេថ្នមស្នេហ៍ថ្នមស្នេហ៍អូយថ្នមស្នេហ៍អូយវាដកស្កោអុយលឹកប្រមាណបាត់ហើយដកស្កោអូយថ្នមស្នេហ៍អូ1 2 3ចាំមើលខ្ញុំណារត់ប្រយហើយលឹកនេះរត់ប្រយហើយរត់ហើយរត់ហើយយ៉ាងណាក៏រត់ដែរ1 2 3សុំសុំហាមហាមទៀតណាហាមហាមខឿនខ្វែងមែនទេណាហាមកុំធ្វើដូចខ្ញុំអញ្ចឹងណាគ្រោះថ្នាក់ណាហាមហាមហាមហើយហាមទៀតណាដែលអូខេដែលជម្រាបលាពុកម៉ែបងប្អូនតែកុំអោយកូនតូចតូចធ្វើដូចខ្ញុំអូខេ